ងអ្វីខ្សែភ្នែកសោកសៅមិនប្រមើលអ្នកណាអ្នកឯកាឬក៏អ្នកមិនព្រមតទល់យកមិនលាក់រឿងអ្វីក្នុងចិត្តធ្វើមកគួរអាណិតចាត់ទុកខ្ញុំជាមិត្តបានទេសាញញឹមអ្នកនឹងដឹងថាទ្វីបលោកស្អាតយ៉ាងណាភាពឯកាក៏អាចរស់សាច់ចេញពីចិត្តអ្នក